បងប្អូនថ្ងៃនេះខ្ញុំចង់និយាយរឿងផ្កាបងប្អូនខ្ញុំស្រឡាញ់ផ្កាណាស់ផ្កាសផ្កាអូស្អាតមែនទែនមើលផ្កាមួយនេះអូមើលបងស្អាតណាស់ខ្ញុំចូលចិត្តផ្កាមែនទែនខ្ញុំនិយាយលេងណាបងប្អូនថ្ងៃនេះបងប្អូនខ្ញុំមិនចង់និយាយរឿងផ្កាទេខ្ញុំចង់និយាយរឿងខ្មែរយើងចូលចិត្តជឿជាតិខ ாய் ធ្វើល្អជាតិនេះបានល្អជាតិខ ாய் ខ្ញុំគាត់ចង់ប្រាប់ខ្មែរយើងថាពេលយើងកុំជឿកន្លែងហ្នឹងយើងអាចជឿបានប៉ុន្តែពេលយើងកុំជឿកន្លែងហ្នឹងខំជាតិនេះខំមានលុយមានកាក់ខំតស៊ូខំថែកូនខំថែម៉ែឪជាតិនេះខនបើជាងជាតិខ ாய் ពីព្រោះជាតិខ ாய் យើងអត់ដឹងការពិតឬមិនការពិតទេបងប្អូនចង់ជឿឬមិនជឿរឿងជាតិនេះជាតិខ ாய் តាមចិត្តគំនិតតាមគ្រួសារបងប្អូនទេប៉ុន្តែយើងដឹងថាយើងឥឡូវនេះរសជាតិនេះឥឡូវនេះអញ្ចឹងយើងគបការធ្វើអ្វីអ្វីអស់ពីមត្តភាពអស់ពីឌួងចិត្តយើងដើម្បីគ្រួសារយើងដើម្បីអនាគតយើងដើម្បីកូនចៅយើងដើម្បីអ្វីអ្វីទាំងអស់ខ្ញុំជឿថាជីវិតយើងមានន័យមែនទែនឥឡូវនេះសាសនាយើងយើងជឿអ្វីជឿទៅប៉ុន្តែកុំភ្លេចរសនៅជាតិនេះឲ្យធំធេងកុំឲ្យរសនៅជាតិនេះគិតថាធ្វើល្អបានល្អជាតិក្រោយកុំរសនៅឲ្យសប្បាយឲ្យអស់ចាឲ្យអ្វីអ្វីល្អគ្រួសារជុំវិញបងប្អូនអូខេតែយើងមិនធ្វើអញ្ចឹងទេមួយយ៉ាត់ងាប់ទៅអត់ងើបវិញ